ចាសម្រាប់คลิปនេះអ្នកគ្រូសូមចែករំលែកពីរឿងបន្ទាប់ពីយើងធ្វើបុណ្យ100ថ្ងៃហើយតើអ្នកស្លាប់អាចត្រឡប់មករកយើងទេរឿងនេះអ្នកគ្រូជឿថាក៏មានសាច់ញាតិជាច្រើនធ្លាប់សង្ស័យហើយក៏មានមនុស្សជាច្រើនសាច់ញាតិជាច្រើនទន្ទឹងរង់ចាំអ្នកខ្លះក៏លួចសង្ឃឹមនៅក្នុងចិត្តថាវិញ្ញាណនឹងត្រឡប់មកប្រាប់ថាតើទៅបានសុខឬក៏អត់នេះជាការបារម្ភរបស់សាច់ញាតិណោះនេះអ្នកគ្រូសូមលើកយកតាមការជឿរបស់ចាស់បុរាណពេលដែលស្លាប់ចាប់ពី1ថ្ងៃរហូតដល់100ថ្ងៃដំបូងដួងចិត្តនៅមិនទាន់ទៅណាស្ថិតនៅក្នុងកំឡុងនៃការផ្លាស់ប្ដូរមិនទាន់ទៅកាន់ភពថ្មីយ៉ាងបរិបូរណ៍នឹងហើយជាហេតុអ្នកខ្លះធ្លាប់យល់សប្តិឃើញសាច់ញាតិដែលស្លាប់ទៅជាញឹកញាប់ឬក៏មានអារម្មណ៍នឹកដល់បានងាយតែដល់ពេលគ្រប់100ថ្ងៃហើយនោះរាប់ទុកថាជាការជូនដំណើរដួងចិត្តយ៉ាងសំខាន់ភាគច្រើនគេទៅតាមកម្មរបស់គេទៅកើតនៅភពថ្មីតាមបុណ្យនិងបាបដែលធ្លាប់បានសាងបន្ទាប់ពីនោះជាទូទៅគេមិនត្រឡប់មករកអ្នកដែលនៅរស់ទៀតឡើយមិនមែនមកពីគេមិនស្រឡាញ់តែមកពីគេមិនអាចនៅបន្តបានបើយើងនៅរារាំងគេបន្ទាប់ពី100ថ្ងៃហើយលោកអ្នកនៅតែយល់សប្តិឃើញគេឃើញញឹកញាប់ហើយលោកអ្នកមានអារម្មណ៍ថាគេនៅតែនៅក្បែរលោកអ្នកទៀតភាគច្រើនមិនមែនដោយសារគេមករកតែដោយសារចិត្តរបស់យើងនៅមិនព្រមប្រឡែងការនឹករលឹកការផ្សារភ្ជាប់ការអាឡោះអាល័យវានៅដក់ជាប់ក្នុងចិត្តរបស់អ្នកដែលនៅរស់អ្វីដែលល្អបំផុតដែលអ្នកនៅរស់អាចធ្វើបាននោះគឺធ្វើបុណ្យឧទ្ទិសកុសលឲ្យគេគ្រប់ពេលដែលធ្វើបុណ្យដោយមិនហៅមិនរារាំងមិនអង្វរនិយាយនៅក្នុងចិត្តថាសូមឲ្យអ្នកដែលស្លាប់ដែលយើងឧទ្ទិសឲ្យនោះទៅកាន់កន្លែងដែលល្អកុំបារម្ភពីអ្នកនៅរស់ទៀតព្រោះការប្រឡែងគឺជាបុណ្យដែលធំធេងបំផុតទាំងអ្នកដែលស្លាប់ទៅនិងបេះដូងរបស់អ្នកដែលនៅរស់ពេលខ្លះការដែលគេមិនត្រឡប់មកអាចបូកពីគេបានទៅកន្លែងដែលល្អពិតប្រាកដហើយតួនាទីរបស់អ្នកនៅរស់នោះគឺប្រើជីវិតរស់នៅបន្តឲ្យបានល្អបំផុតនៅពេលដែលអត់ពីគេទៅត្រូវតែធ្វើឲ្យបានអ្នកស្លាប់ក៏ទៅដោយស្ងប់ជាពិសេសឪពុកម្ដាយនៅពេលដែលលោកលាចាកលោកនេះទៅលោករមែងប្រាថ្នាឲ្យកូនចៅរស់នៅជាសុខចាហើយសម្រាប់រឿងអ្នកស្លាប់នេះមាន fan ខ្លះក៏ comment មកសួរអ្នកគ្រូដែរគាត់ថាជួនកាលឪពុកគាត់នៅតែនៅរស់នៅតែឃើញទៅមកតែគាត់មិនបាននឹករលឹកទេចានោះអាហ្នឹងជាហេតុដែលធ្វើឲ្យវិញ្ញាណគាត់អត់បានទៅកន្លែងណាឆ្ងាយអញ្ចឹងទៅក៏នៅវិលវល់មករកកូនចៅអាចជាព្រលឹងនៅជាសម្ភវេសីគាត់មិនទាន់ទៅណាអីចឹងណាព្រោះអ្នកខ្លះក៏អាចកើតជាប្រែតឬក៏ជាអីផ្សេងចឹងអាចនៅវិលវល់ជាមួយនឹងកូនចៅហើយពាក្យថាប្រែតហ្នឹងមិនមែនភ្នែកកលីងកលួងតកៅចោះបានហៅថាប្រែតមែនទេណាព្រោះដូចអ្នកគ្រូនិយាយវីដេអូមុនអញ្ចឹងអ្នកខ្លះនៅប្រភេទស្អាតអ្នកខ្លះទៅនៅដូចជាមនុស្សយើងធម្មតាតែនៅក្នុងសភាពជាប្រែតព្រោះប្រែតមានច្រើនប្រភេទយើងអាចសិក្សានៅក្នុងជាដកបានហ្នឹងហើយដូចអ្នកខ្លះដូចគេលេងរឿងឆ្លងភពឆ្លងអីទៅចឹងអាហ្នឹងគឺគេនៅតែស្អាតអាហ្នឹងគឺជាហៅថាភពរបស់ប្រែតដែលយើងអត់បានដឹងគឺភពមួយទៀតគឺគេនៅតែស្អាតដដែលអាហ្នឹងគេហៅថាភពរបស់ប្រែតចឹងណារឿងរ៉ាវនៅក្នុងចក្រវាលហ្នឹងគឺវាល្អិតល្អន់អញ្ចឹងយើងបើកចិត្តស្ដាប់ឲ្យបានច្រើនចក្រវាលនេះមានរឿងជាច្រើនដែលយើងអត់បានដឹងអញ្ចឹងសូមឲ្យបើកចិត្តស្ដាប់ឲ្យបានច្រើនណាហើយអ្នកគ្រូក៏ជឿថា fan ខ្លះក៏ធ្លាប់ជួបរឿងហ្នឹងដូចគ្នាព្រោះក៏ធ្លាប់មានអ្នក comment មកសួរអ្នកគ្រូតាមរយៈការយល់សប្តិអ្នកគ្រូក៏បានធ្វើវីដេអូដែរសម្រាប់រឿងហ្នឹងតែគ្រាន់តែនៅ page មួយទៀតរបស់អ្នកគ្រូចឹងណាចាអញ្ចឹងសូមឲ្យ fan យកទៅគិតឲ្យពិចារណាសូមអរគុណច្រើន។